ហាងកាហ្វេទំបាក់ថ្មីនៅភ្នំពេញប៉ុន្តែបើនិយាយពីបរិយាកាសវិញមែនដូចនៅខេត្តកពតចឹងពីណាគេដែលមានលុយតិចប៉ុន្តែចង់ទៅលេងខេត្តកពតអីហ្នឹងបាច់ទៅក៏បានដែរអញ្ចឹងហាងកាហ្វេថ្មីដែលខ្ញុំមកថ្ងៃហ្នឹងឈ្មោះ Sunset The River តាមពិតហាងកាហ្វេនេះគឺខ្ញុំមករយៈធំដែរហើយប៉ុន្តែទំតបានកាត់វីដេអូហ្នឹងទេហាងកាហ្វេនេះគេទំតបាក់ថ្មីបើនិយាយពីបរិយាកាសវិញដូចនៅខេត្តកពតអញ្ចឹងហើយសំខាន់គឺគេដេកអមទៅដោយដើមឈើមានអមជុំវិញហ្នឹងហើយថតរូបចេញមកគឺលើកសាច់ស្អាតមែនតើអញ្ចឹងតនេចុងសប្តាហ៍ហ្នឹងអត់ដឹងថាទៅថតរូបនៅណាឬក៏អត់ចង់ចំណាយច្រើនទៅដល់ខេត្តអីហ្នឹងមកត្រឹមតែហាងនេះក៏បានដែរបើនិយាយពីកន្លែងថតរូបវិញគឺសម្បូរបែបខ្លាំងមែនតើហ្មងគេមានជាប្រភេទ outdoor ជាមួយនឹង indoor អញ្ចឹងណាចឹងបងប្អូនចង់ទៅថតនៅក្រៅក៏បាននៅក្នុងក៏បានដែរនៅក្រៅគេមានលក្ខណៈជាបាញ់ផ្សែងបាញ់អីនិយាយទៅស្អាតហ្មងដូចកន្លែងនេះអីហ្នឹងបន្ទប់ទឹកឯងប៉ុន្តែគេដាក់កញ្ចក់ដាក់អីពេលដែលយើងថតរូបចេញមកស្អាតមួយយ៉ាងដែរតាហើយគេមានសួនផ្កាដើមផ្កានៅជុំវិញហ្នឹងនិយាយទៅគឺសិតតែរុក្ខជាតិពណ៌បៃតងហ្មងហើយអមជាមួយនឹងបរិយាកាសបែបរបៀប chill លហើយអង្គុយមើលទឹកទន្លេ relax អញ្ចឹងណានិយាយទៅប្លែកអារម្មណ៍មួយយ៉ាងដែរនិយាយទៅហាងកាហ្វេនេះគឺ recommend ខ្លាំងមែនតើហ្មងសម្រាប់អ្នកដែលគាត់ចូលចិត្តថតរូបគឺថតចេញមកបើសិនជាអត់ប្រាប់គេថានៅភ្នំពេញទេគឺគេដឹងតែគិតថានៅខេត្តហ្មងហើយមួយទៀតទទួលស្គាល់ថាហាងកាហ្វេនៅកន្លែងនេះមានកន្លែងថតរូបស្អាតក៏ប៉ុន្តែសម្រាប់ខ្ញុំហ្មងខ្ញុំគិតថាប្រភេទតម្លៃទ្រីងនៅកន្លែងហ្នឹងវារៀងខ្ពស់បន្តិចដូចមួយកែវដែលខ្ញុំញ៉ាំហ្នឹងដូច$4ជាងហើយពេលខ្ញុំញ៉ាំ3កែវអស់ដូចជា$12ជាងតែបើសម្រាប់អ្នកដែលគាត់ចូលចិត្តថតរូបចង់បានរូបស្អាតប៉ុន្តែអត់សូវ focus លើតម្លៃអីអញ្ចឹងខ្ញុំគិតថាគាត់អាចមកបានហើយទីតាំងគឺនៅម្ដុំជួរចង្វាសម្រាប់ location ច្បាស់ខ្ញុំដាក់នៅក្នុង comment ឲ្យណាបាយបាយ